បាទសួស្ដីប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីបាទថ្ងៃនេះ Channel Server នាំមកជូនអស់លោកលោកស្រីនៅអត្ថបទថ្មីមួយទៀតហើយបាទលោកពូទីនបញ្ជាឲ្យសាងសង់ស្ពានវែងជាងគេបំផុតនៅក្នុងពិភពលោកលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីបានបញ្ជាឲ្យរដ្ឋាភិបាលរុស្ស៊ីធ្វើការលើគម្រោងសាងសង់ស្ពានវែងជាងគេបំផុតភ្ជាប់កោះសេខាលីនមកកាន់ដែនដីគោករបស់រុស្ស៊ីប្រសាសន៍របស់លោកពូទីនត្រូវបានធ្វើឡើងនៅក្នុងជំនួបជាមួយលោក Oleg Kosyhemyakov អភិបាលកោះសេខាលីនបាទកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2018ម្សិលមិញនេះបាទលោកពូទីនបានលើកឡើងថាការសាងសង់ស្ពាននេះនឹងធ្វើឲ្យជីវិតកាន់តែប្រសើរឡើងអ្នកអាចមកអាចទៅបានគ្រប់ពេលទាំងអស់គ្រប់ស្ថានភាពទាំងអស់ការសាងសង់ស្ពានទៅកាន់កោះនេះមានប្រវែង580គីឡូម៉ែត្ររួមជាមួយនឹងការសាងសង់ផ្លូវរថភ្លើងនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតនឹងត្រូវចំណាយថវិកាខ្ទង់ពាន់លានដុល្លារសូមបញ្ជាក់ដែរថាចំនួនប្រជាជននៅលើកោះនេះបានធ្លាក់ចុះប្រមាណ 30% មកត្រឹមជាប្រមាណ500,000នាក់នៅក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណសម្រាប់តាមដានក៏សូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា